បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលណាខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាអគ្គនាយកក្រុមហ៊ុន Royal Group និងលោកជំទាវម៉ៅចំណានឧបត្ថម្ភថវិកា50ម៉ឺនដុល្លារក្នុងឱកាសខួបទី158ទិវាពិភពលោកកាកបាទក្រហមនិងអភិជនក្រហម8ឧសភាឆ្នាំ2021បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share បាទដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទអ្នកអង្គការគិតមេញអគ្គនាយកក្រុមហ៊ុន Royal Group និងលោកជំទាវម៉ៅចំណានព្រមទាំងក្រុមគ្រួសារបានឧបត្ថម្ភថវិកាចំនួនបាទ50ម៉ឺនដុល្លារជូនកាកបាទក្រហមកម្ពុជាក្នុងឱកាសខួបទី158ទិវាពិភពលោកកាកបាទក្រហមនិងអភិជនក្រហម8ឧសភាឆ្នាំ2021នេះកាកបាទក្រហមកម្ពុជាអ្នកអង្គការគិតមេញជាមហាសេដ្ឋីមួយរូបនៅក្នុងប្រទេសកម្ពុជាដែលកន្លងមកលោកតែងតែចូលរួមឧបត្ថម្ភថវិកាជារៀងរាល់ឆ្នាំដល់កាកបាទក្រហមកម្ពុជាសម្រាប់ទិវា8ឧសភាសូមជម្រាបថាកន្លងមកអ្នកអង្គការគិតមេញក៏បានចូលរួមអបអរថំថាវិការជួយដល់រាជរដ្ឋាភិបាលយ៉ាងច្រើនដោយជាចូលរួមបរិច្ចាគថាវិការដល់ការទិញវ៉ាក់សាំងការពារជំងឺ COVID-19 ដើម្បីចាក់ជូនប្រជាពលរដ្ឋជួយចូលរួមឧបត្ថម្ភថាវិការដល់យុទ្ធនាការទប់ស្កាត់ជំងឺ COVID-19 ចូលរួមឧបត្ថម្ភថាវិការទិញមន្ទីរពេទ្យនគរទេពជួយបរិច្ចាគដីមួយកន្លែងតម្លៃជាង8លានដុល្លារជូនដល់មូលនិធិគន្ធបុប្ផាកម្ពុជាជួយបរិច្ចាគថវិកាដល់កសាងមន្ទីរពេទ្យកាលម៉ែតបរិច្ចាគថវិកាដល់ក្រុមហ៊ុនអភ័យទោសដល់គ្រូពេទ្យធីតាជួយដល់ជនរងគ្រោះក្នុងករណីបាក់រលំអគារកម្ពស់7ជាន់នៅខេត្តកែបជួយដល់ជនរងគ្រោះក្នុងករណីបាក់អគារនៅខេត្តព្រះសីហនុបរិច្ចាគថវិកាដល់មូលនិធិត្រីចក្រយានកម្ពុជាជួយថវិកាដល់សមាគមស៊ីក្លូជួយប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ព្រមទាំងចូលរួមជួយថវិកាដល់កម្មវិធីផ្សេងៗជាច្រើនថែមទៀតនៅក្នុងឱកាសខួបទី158ទិវាពិភពលោកកាកបាទក្រហមកម្ពុជានិងអភិជនក្រហម8ឧសភាឆ្នាំ2021នេះកាកបាទក្រហមកម្ពុជាសូមអំពាវនាវដល់សម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គការលោកលោកស្រីអ្នកអង្គការសប្បុរសជនមកពីគ្រប់មជ្ឈដ្ឋានទូទាំងវិស័យរដ្ឋនិងវិស័យឯកជនមេត្តាឧបត្ថម្ភគាំទ្រដោយជាធិធថ្លាដល់កាកបាទក្រហមកម្ពុជាដើម្បីបន្តផ្តល់សេវាកម្មមនុស្សធម៌ប្រយុទ្ធនឹងជំងឺ COVID-19នឹងសាងសង់ភាពធន់របស់សង្គមជាតិសប្បុរសជនមានបំណងបរិច្ចាគទីស្នាក់ការគណ្ដាលសូមតំណាក់តំណងតាមលេខទូរស័ព្ទទី1លោកជំទាវពុំចាន់នី012 921 105ទី2លោកជំទាវម៉ែននារីសាកត012 810 854ទី3អាចារ្យដំឌួងអេលីត017 248 83ដើមបាយលានេះបាទលោកបាទគិតមេងប្រិមិត្តដូចបានធ្លាប់ស្គាល់ហើយបាទលោកបាទធ្លាប់បានបាទឧបត្ថម្ភជូនបាទចំពោះបាទជនរងគ្រោះបាទជាច្រើនមុខផងដែរបាទដើម្បីជួយនៅប្រទេសកម្ពុជាបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា